កុំមើលងាយមនុស្សឲ្យសោះពីព្រោះមនុស្សយើងមានឡើងមានចុះប្រយ័ត្នមើលងាយមនុស្សខុសហើយក៏ប្រយ័ត្នប៉ះវេនកម្មខ្លួនឯងថ្ងៃនេះបើទោះជាយើងឃើញគេខោមិនខោអាមិនអាវអត់មានអ្វីក៏ដោយសក់ក្បាលកទ្រីងកទ្រើងឬក៏ធ្លាក់ខ្លួនក្នុងជម្រៅណាក៏ដោយប៉ុន្តែយើងមិនដឹងទេថាថ្ងៃស្អែកថ្ងៃបន្ទាប់ឬក៏ថ្ងៃទៅមុខទៀតវានឹងមានអ្វីកើតឡើងចំពោះគេណាអ្វីៗមានការប្រែប្រួលលទ្ធផលរបស់មនុស្សកើតមកពីសកម្មភាពហើយសកម្មភាពមានពីរសកម្មភាពជាតិនឹងនិងសកម្មភាពជាតិមុនអ្នកខ្លះសំពីបុណ្យមិនទាន់មកដល់ណាអ្នកខ្លះសំពីកម្មមិនទាន់មកដល់ខ្លួនដែលកំពុងតែឡើងខ្ពស់នឹងកំសើចំអកអ្នកឡាអ្នកចុះទៀបពេលខ្លះកម្មមិនទាន់មកដល់កម្មមិនទាន់មកដល់គឺថាហេះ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 សើចសប្បាយអត់មានទុក្ខលំបាកអីទេនៅពេលដែលកម្មមកដល់ភ្លាមគឺអាចនឹងមានបញ្ហាអមួយវិញទៀតអ្នកដែលគាត់កំពុងតែធ្លាក់ក្នុងស្ថានភាពអាក្រក់ជួនកាលគាត់ណារៀបនឹងឡើងឬក៏ពេលខាងមុខគាត់ឡើងយ៉ាងដឹងទេដូច្នេះហើយបើសិនជាមាននរណាធ្លាក់ឬក៏អ្នកណាតូចទាបកុំប្រមាថមើលងាយមើលស្រាលឲ្យសោះត្រូវមានសេចក្តីសន្តោសមេត្តានិងចេះការពារហានិភ័យដែលអាចនឹងកើតមានឡើងក្រែងលោវាដល់វេនកម្មម្ដងគេម្ដងយើងបើសិនយើងជាមនុស្សល្អពិតប្រាកដជាមនុស្សចេះដឹងពិតប្រាកដអត់អាចមើលងាយមនុស្សតូចទាបនៅពេលនឹងបានទេថ្ងៃនេះយើងឃើញគេតូចទាបថ្ងៃមុខយើងមើលមិនឃើញចុះបើសិនជាគេធំហើយយើងធ្លាក់ទៅតូចទាបវិញវានឹងកើតមាននៅការជន់គ្នាម្ដងម្នាក់ឬក៏វប្បធម៌នៃការសងសឹកហើយសង្គមគឺតែងតែបែបហ្នឹងដែលកើតមានចំនួនមិនចេះចប់មិនចេះហើយដោយសារថាអ្នកដែលកំពុងតែជោគជ័យត្រចះត្រចង់ឬក៏អ្នកដែលមិនទាន់ធ្លាក់ក្នុងសេចក្តីអន្តរាយនោះកំពុងតែសើចចំអកជន់ឈ្លីឬក៏ព្យាបាទយូរយូរកើតមានការស្អប់ខ្ពើមទៅវិញទៅមកសងសឹកទៅវិញទៅមកគុំគួនទៅវិញទៅមកណាដោយគេថានៅពេលដែលទឹកឡើងត្រីស៊ីសម្ោចដល់ពេលដែលទឹកហោចសម្ោចវាស៊ីត្រីវេនកម្មម្ដងម្នាក់ជីវិតដោយកង់រទេះម្ដងឡើងម្ដងចុះមានអ្វីកើតឡើងត្រូវមានស្មារតីភ្ញាក់រលឹកគិតអំពីថ្ងៃទៅមុខដោយការប្រុងប្រយ័ត្នដោយកុំមានសេចក្តីប្រមាថឲ្យសោះ។